Bismillahirrahmanirrahim. Alhamdulillahirabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Amma ba'd. Umat Islam di grup Rabban. Assalamualaikum warahmatullahi wabarakatuh. Tadi yang cho modal mirin di As-Sabi' wal-Khamsun Mirian ti hasab perempi. Ya. Di sini nak beda ke Syekh Rahimahullah ban dak cemlang cing bab babun maja'a fil law. Ya. Cing bab ni yang nang rian tetong tenang piak tha ឡៅឡៅប្រសិនអញ្ចឹងយើងទាំងអស់គ្នាបានរៀនពីមុនមកយើងក៏បានដឹងហើយថានដើម្បីរក្សានៅគុណតម្លៃនៃអាកីដាគូជំនឿតៅហ៊ីតរបស់យើងចំពោះអល់ឡោះស៊ុបហានវតាឡាគឺនប៊ីសល្លោះអាលីវ៉ាសាឡាំបានរក្សាកែប្រែនៅពាក្យពេចន៍ណាដែលនិយាយទៅនាំឲ្យប៉ះពាល់ទៅដល់គូជំនឿតៅហ៊ីតណាអញ្ចឹងយើងបានរៀនពីមុនមកតាក់ទងនឹងសាច់រឿងទាំងអស់នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានយល់ហើយថាអ្វីក៏ដោយដែលនាំឲ្យ
ការប្រាប់ពាក្យឡៅប្រសិនណាការប្រាប់ពាក្យថាបើសិនចេះមួយចេះមួយណាអឺនៅពេលដែលយើងទទួលរងនៅការសាកល្បងបើលើគ្រោះថ្នាក់អ្វីមួយអំពីអល់ឡោះស៊ុបហានវតអាឡាណាអ្វីប្រការនោះវាបានកើតឡើងទៅហើយហើយយើងប្រាប់ពាក្យថាបើសិនបើចេះមួយចេះមួយណាបើសិនជាខ្ញុំមិនធ្វើដំណើរទេបើខ្ញុំមិនស្ដាប់តាមគេទេខ្ញុំមិនគ្រោះថ្នាក់ចរាចរណ៍ឬក៏ខ្ញុំមិនខាតបងខ្ញុំមិនចេះមួយចេះមួយណាអញ្ចឹងមានន័យថាអ្វីដែលបានកើ
ប្រាប់ពាក្យទាំងអស់នេះដោយជាបានបញ្ជាក់ថាវាគឺជាសិហ្វាត់របស់បណ្ដាអលមូណាហ្វីកីនវាគឺជាលក្ខណៈសម្បត្តិរបស់ពួកមូណាហ្វីកដែលពួកគេមិនមានអ៊ីម៉ានទៅលើរឿងរបស់នេះដែរនេះទេគាត់ប៉ុន្តែឬក៏អ្នកដែលមានអ៊ីម៉ានទន់ខ្សោយពួកគេនិយាយយ៉ាងដូចនេះរីឯអ្នកដែលមូមិនដែលពួកគេមានអ៊ីម៉ានយ៉ាងពេញលេញទៅចំពោះអល់ឡោះស៊ុបហានូតាឡាទៅលើ រឿងរ៉ាវទាំងអស់នេះគឺពួកគេមិននិយាយដូចនោះទេគឺយើងដឹងថានបីបានប្រាប់ថាយើងពោលថាកតរឡោះម៉ាសាអ្វាលណាអ្វីដែលបានកើតឡើងទៅហើយយើងថាអ្វីដែលយើងត្រូវតែទទួលយកណាយើងតែត្រូវតែអត់ធ្មត់នឹងសបត់ទទួលយកអ្វីដែលបានកើតឡើងហើយយើងជឿជាក់ថាប្រការទាំងអស់នោះ វាមិនអាចកើតឡើងបានឡើយលុះត្រាតែអល់ឡោះស៊ុបហានូវតាឡាជាម្ចាស់បានកំណត់មកអញ្ចឹងនៅក្នុងបែបនេះគឺជាចង់បញ្ជាក់បញ្ហាទាំងអស់នេះដើម្បីឲ្យយើងទាំងគ្នាដឹងថាអ្វីទាំងអស់ណាដែលបានកើតឡើងទៅហើយគឺយើងត្រូវតែទទួលយកយ៉ាងណា ហើយឲ្យយើងដឹងថាទាំងអស់នោះវាគឺជាការកំណត់និងការកាត់សេចក្តីរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានវាកើតឡើងអល់ឡោះបានបញ្ជាក់ថាអ៊ីនណាគុលលឃៃអ៊ីនខលកបណាហូប៊ីកាដរពិតប្រាកដណាស់អ្វីៗទាំងអស់គឺយើងបានបង្កើតវាដោយមានការកំណត់រួចជាស្រេចណាស់អញ្ចឹងនៅពេលដែលយើងអ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានាតាអ៊ីម៉ានទៅចំពោះរុគុនអ៊ីម៉ានទាំង 6 ដែលមានអល់កដរអល់កដរណា qadar ការកំណត់មកអំពីប្រការល្អនិងកំណត់ប្រការអាក្រក់យើងមិនចាំចោះនិយាយដូចនៅពីបានបញ្ជាក់ថាដែលយើងនឹងយកនៅហាឌីសដែលនប៊ីសុលឡាហ៍សម្បញ្ជាក់ថាហ្វាអ៊ីនណាកលីម៉ាឡៅណាពិតប្រាកដណាពាក្យបើសិននឹងគឺជាពាក្យមួយដែលបើកច្រកបើកទ្វារឲ្យសៃតានជូលមកណាបន្ទោសគ្នាមិនចេះចប់មិនចេះហើយឬក៏ដាក់បន្ទោសទៅលើខ្លួនឯងដែលនាំឲ្យសាច់រឿងទាំងអស់នោះវាកាន់តែវែងឆ្ងាយអញ្ចឹងយើងអ្នកមុមិនយើង បញ្ចប់ត្រឹមពាក្យថាកតរឡោះវ៉ាម៉ាសាអ្វាលរឿងនឹងវាហូរទៅហើយយើងទទួលស្គាល់ថាទាំងអស់នេះវាគឺជាការកំណត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយយើងត្រូវតែអត់ធ្មត់នឹងទទួលយកនៅការកាត់សេចក្តីរបស់អល់ឡោះស៊ុបហានាហូវ៉ាតាណាទៅលើរឿងទាំងអស់នេះណាចឹងដូចក្នុងហាឌីសនប៊ីបានបញ្ជាក់ថាអ៊ីនណាឡោះកាតាបម៉ាកាឌីររ៉ាស្យាហ្វិលលោហិលម៉ហ្វូហ៍ កបលអានយឹខលុកអស-សមាវាតិវលអរឌីខំស៊ីនាអលហ្វសនាវកានអរ៊ុស្ស៊ូហ៊ូអាឡាលម៉ាយេមិននហូហាឌីសនប៊ីសុលឡាហ៍សាឡាមបានបញ្ជាក់ថាពិតប្រាកដណាស់អល់ឡោះស៊ុបហានាវតាឡាបានសរសេរនៅកំណត់ត្រាអ្វីៗទាំងអស់នេះក្នុងលោហអលម៉ហ្វូហ៍តាំងពីមុនអល់ឡោះស៊ុបហានាហ៍វតាឡាបង្កើតប្រមេជាច្រើនជាន់និងផែនដីនេះ50ឆ្នាំ អល់ឡោះអក្បរគឺច្រើនណាហ្វាមស៊ីនអាល់ហ្វប្រាំម៉ឺនអល់ឡោះអក្បរឡាអ៊ីឡាហ៍អ៊ីឡាឡោះមកម្ល៉េះវកានអរ៊ុស្ស៊ូហ៊ូអាឡាលម៉ាហើយពិតប្រាកដណាស់អរ៉ាស់របស់អល់ឡោះស៊ុបហានាវតាឡានោះគឺនៅលើទឹកគឺនៅលើមេឃដូចនបីសុលឡាហ៍សាឡាមបានប្រាប់ថា បន្ទាប់ពីមេឃបិពលជន់នេះគឺមានទឹកហើយអរិយសម្បអល់ឡោះស៊ុបហានាវតាឡាគឺនៅលើទឹកនោះទៀតចា៎អញ្ចឹងនេះគឺជាហេតុដែលបញ្ជាក់អំពីថាប្រកបណាស់អ្វីអ្វីគឺត្រូវបានអល់ឡោះស៊ុបហានាវតាឡាសរសេរដោយការអ៊ីលមូដោយការដឹងរបស់អល់ឡោះស៊ុបហានាវតាឡាថាប្រការនោះវានឹងកើតឡើងទៅតាមយ៉ាអញ្ចឹងការប្រើពាក្យបើសិននេះគឺជាចង់បញ្ជាក់ឲ្យយើងទាំងអស់គ្នាបានដឹងថាប្រើពាក្យប្រសិន ទៅរឿងរ៉ាវដែលបានកើតឡើងទៅហើយនោះគឺនប៊ីបានហាមឃាត់ណាមិនត្រូវប្រើពាក្យនេះទេពីព្រោះថាវាប៉ះពាល់ទៅដល់គោលជំនឿអ៊ីម៉ានរបស់យើងដែលយើងជឿទៅលើសំណាងល្អនឹងសំណាងអាក្រក់យ៉ាក៏ប៉ុន្តែបើសិនជាការប្រើពាក្យបើសិននៅចំពោះអ្វីដែលនៅខាងមុខណាអនាគតណាហើយបើសិនជាការប្រើពាក្យបើសិនសម្រាប់ពេលអនាគតពេលខាងមុខ ហើយបើសិនជាការប្រើនោះគឺជាការក្តីសង្ឃឹមល្អណាយើងការសម្មោសម័យរបស់យើងចង់បានរឿងល្អឧទាហរណ៍យើងថា
Person balen mien loy lan nang tfer sedekah, person balen mien ilmu lan nang tfer ka dakwah ampiu ni manuh luk tro plau trau. Inja person ka person ni samrap pel anakot ke គេ មើល ទៅ លើ ថា សាច់ រឿង ឬ ក៏ ការ បំណង របស់ គាត់ ហ្នឹង តើ គាត់ បំណង ល្អ ក្តី សង្ឃឹម របស់ គាត់ នោះ ជា បំណង ល្អ ឬ ក៏ ជា បំណង អាក្រក់ ញ៉ា អញ្ចឹង ការ ប្រើ ពាក្យ ឡៅ ការ ប្រើ ពាក្យ បើសិន សម្រាប់ រឿង ដែល នៅ អនាគត គឺ អត់ បញ្ហា ទេ បើសិន ជា ការ នេះ របស់ គាត់ នឹង គឺ ល្អ ណា អញ្ចឹង ដូច ជា គាត់ សង្ឃឹម kot pra piak basan tha basan ba khnyom khlai che neak mien khnyom nang chuoy da neak kro khnyom nang khat kham boricha ne khnyom nang chencham khvei kum pria chuoy da neak kai kro ne anang ka tha basan kalai ni keu ot ai te basan ni kot pra piak nou nou kalai ni dambei che ke ha tha bomnong lo hai vi teak tong nang umur mustaqbalah ana mustaqbal yani mustaqbaliyah yani dah tak tong tu nang reung anakot ya ne ah anang apa nya te hai basen ba kot pra piak tha basen ni dai pantai khnok no pil anak samrap reung khang mok pantai ka ni robos kot nu akrok ko trou ki ham khuat dai ឧទាហរណ៍គាត់សមសម័យທາງរបស់គាត់មានលុយគាត់នឹងទៅធ្វើម៉ាក់ស៊ីតណាគាត់នឹងធ្វើបកការហារ៉ាមឬក៏ចេះមួយចេះមួយអានឹងគឺត្រូវបានគេបន្ទោសត្រូវបានគេហាមឃាត់ញ៉ាអញ្ចឹងដូចជាឈីខដូរ៉ាហ្វីសុលឡោះក៏បានលើកយកនៅហាឌីសរបស់នប៊ីសុលឡោះអាឡៃហ៊ីវ៉ាសាឡាមមួយដើម្បីបញ្ជាក់ជាបោះតាំងដែលថាប្រើពាក្យបើសិន ទៅរឿងរ៉ាវដែលនៅខាងមុខគឺអាចប្រើបានដូចជាហាឌីសនប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមបានប្រៀបធៀបថាអានណាប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមបានប្រៀបធៀបម៉ាសាលូអុមម៉ាទីម៉ាសាលូអរបាហាឌីសនេះគឺចង់បញ្ជាក់អំពីថាប្រៀបធៀបអ៊ុមម៉ាររបស់គាត់នឹងគឺទៅនឹងបុរសបួនអ្នកដែល Nabi utahat ha rajulun atahu Allahu malan wa atahu Allahu ilman bukul menek dan Allah subhanahu wa ta'ala ban dal ay kuat nu terus sembat min Allah ta'ala dal rizki ay kuat khlai jenek min hai Allah subhanahu wa ta'ala dal jemneh deng ay kuat tiap awi teng ilmu awi teng terus sembat Jeng buruh nu kuat jemnai cai terus sembat bah kuat nu klau dal halal kuat jemnai terus sembat bah kuat tetam ilmu jemnai dengar bah kuat. Jeng ini kerja nikmat datom teng dan Allah Subhanahu Wataala ban dal awi nenah melihat tiang jemnai deng tiang terus sembat. Jeng kini yok terus sembat bah kini jemnai cai tu nong klau dal teram teru. Pipuki kerja nak dal kau klai Allah Subhanahu Wataala. Ruko ke swayrok no rizki na dal halal pipuh ki ki kena deng dan mien ilmu dicna ha ki pong prayat le reun wah ni ane fi sabilillah hai barah mu tiet wa rajulun atahu Allahu ilman wa lam yu'tihi malan barah tipi ki barah bekol dal Allah subhanahu wa ta'ala padal ilmu e kuat kuat mien ilmu mien jumlah deng walam yu'tihi malan ka pantai Allah Subhanahu wa ta'ala ban padal ai kuat nu tros sambat chran nu te ka pantai kuat man niat menit tha kuat niat min bamnang lo tha law anna law annani min al mal misla mali fulan la fa'altu mislahu ngene pantai borah nu dal min ta ilmu min chmnah dang hai kuat on min tros sambat kuat niat kuat tha ba san chi khnyom na ba san ni kuat prapiak ba san na na jeung chang bjeak tha prapiak ba san kalai ni ke ot panha te no khnom bomnao lo hai teak tong no thngai anakot jeung kuat ban dijey tha law annani minal mal misla ma li fulan la fa'altu mithlahu jeung borah dal tetul ban neu chneh dang hai kuat ot mien tros sambat ni kuat tha ba san chi khnyom tetul ban neu tros sambat doch dai Allah subhanahu wa ta'ala
ឲ្យ អ្នក នេះ នេះ ណា ខ្ញុំ នឹង ធ្វើ ឲ្យ គាត់ ចឹង អល់ឡោះ អក្បរ ណា ជាង បុរស ទី 2 នេះ គាត់ ថា គាត់ មាន តែ អ៊ីលមុ គាត់ អត់ មាន លុយ អត់ មាន ទ្រព្យ សម្បត្តិ ច្រើន ប៉ុន្តែ គាត់ នៀត របស់ គាត់ បំណង ល្អ របស់ គាត់ គាត់ ប្រើ ពាក្យ បើសិន ឡៅ ណា បើសិន ជា ខ្ញុំ ទទួល បាន នៅ ទ្រព្យ សម្បត្តិ ដូច អ្នក នេះ អ្នក នេះ ណា ដែល គាត់ ធ្វើ ល្អ គាត់ ឃើញ ថា អ្នក មាន អ្នក ចេះ ដឹង ហើយ គាត់ ចំណាយ ចាយ ទ្រព្យ សម្បត្តិ របស់ គាត់ តាម ផ្លូវ អល់ឡោះ sang song masjid ធ្វើ ដង ទឹក sang song សាលា រៀន ចិញ្ចឹម ពួក គំប្រា បរិច្ចាគ លក្ខ នឹង លក្ខ នោះ ផ្លូវ fisabilillah នៅ ក្នុង ផ្លូវ ល្អ ហើយ គាត់ តាមនី មាន ក្តី សង្ឃឹម របស់ គាត់ ក្តី សម្ងល់ សម័យ របស់ គាត់ នោះ ដោយ នៀត ដោយ អ៊ីខ្លាស របស់ គាត់ ឃើញ នៅ ទង្វើ ល្អ នោះ គាត់ ថា បើសិន ជា ខ្ញុំ ទទួល បាន នៅ ទ្រព្យ សម្បត្តិ ដូច ដែល អល់ឡោះ subhanahu wa ta'ala ឲ្យ គាត់ នោះ ខ្ញុំ នឹង ធ្វើ ឲ្យ គាត់ ចឹង ដែរ ខ្ញុំ នឹង ធ្វើ អំពើ ល្អ ខ្ញុំ នឹង បរិច្ចាគ នៅ ផ្លូវ fisabilillah ផ្លូវ ល្អ ជួយ ដល់ អ្នក ក្រី ក្រ ជួយ ដល់ សង្គម ចង់ និយាយ ថា ល្អ ចឹង នប៊ី ថា ម៉េច នប៊ី ថា huma fil ajri sawa ណា ពួក គេ ទាំង ពីរ ទទួល បាន ផល បុណ្យ ប៉ះ ឡា ស្មើ គ្នា អល់ឡោះ អក្បរ អល់ឡោះ អក្បរ ម៉ាសាអល់ឡោះ ណា ទុតុន យ៉ាង មូលា កន្លែង នេះ គឺ យើង ទាំង គ្នា ត្រូវ គុំ កំណាញ់ នៅ ក្នុង ការ នៀត ល្អ របស់ យើង អញ្ចឹង យើង មើល បុរស ទី 2 នេះ គឺ គាត់ អត់ មាន ទេ ទ្រព្យ សម្បត្តិ ណា ក៏ ប៉ុន្តែ ដោយ សារ ការ នៀត របស់ គាត់ បំណង ល្អ របស់ គាត់ ថា បើសិន ជា អល់ឡោះ សុបហាន តាឡា ផ្ដល់ ឲ្យ គាត់ នៅ ទ្រព្យ សម្បត្តិ ណា លុយ កាក់ ខ្លាយ ជា អ្នក មាន នេះ គាត់ នឹង ចំណាយ ចាយ នៅ ក្នុង ផ្លូវ ល្អ ដូច ដែល បុរស ដែល គេ ធ្វើ ចឹង វិញ បុរស ដែល មាន ទាំង អ៊ីលមុ មាន ទាំង ទ្រព្យ សម្បត្តិ ហើយ គេ ចំណាយ ទ្រព្យ សម្បត្តិ របស់ គេ នៅ ក្នុង ផ្លូវ ដែល ត្រឹម ត្រូវ អញ្ចឹង គាត់ គាត់ ចង់ ធ្វើ ចឹង ដែរ គាត់ នៀត ដល់ អ៊ីខ្លាស គាត់ ថា គាត់ បាន ចឹង វិញ គឺ គាត់ ធ្វើ ចឹង ចឹង ចង់ និយាយ ថា ប្រើ ពាក្យ ឡៅ កន្លែង នេះ គឺ អត់ បញ្ហា ទេ ចឹង ហាឌីស ដែល នប៊ី សល្លល្លោះ អាឡៃហ្វ សាឡាម ដែល ឈីះ លើក យក មក បញ្ជាក់ កន្លែង នេះ ចង់ ថា ការ ប្រើ ពាក្យ ថា បើសិន ហើយ នៅ ក្នុង រឿង រ៉ាវ អនាគត នៅ ខាង មុខ គឺ អត់ បញ្ហា ទេ អ្វី ដែល នប៊ី សល្លល្លោះ សាឡាម ហាម មិន ឲ្យ យើង ប្រើ ពាក្យ ថា ឡៅ ពាក្យ ថា បើសិន នេះ មិន ឲ្យ ហាម មិន ឲ្យ ប្រើ មិន ឲ្យ ប្រើ ពាក្យ ថា បើសិន នៅ ក្នុង ប្រការ ដែល បាន កើត ឡើង រួច ទៅ ហើយ នៅ ក្នុង រឿង រ៉ាវ ដែល បាន កើត ឡើង រួច ទៅ ហើយ គ្រោះ ថ្នាក់ ដែល បាន កើត ឡើង រួច ទៅ ហើយ បើ ឡើ ឈឺ ស្កាត់ ការ ខាត វង ដែល បាន ខាត វង ទៅ ហើយ ហើយ យើង ប្រើ ពាក្យ ថា បើសិន ហ្នឹង នៅ ពី 5 ហ្នឹង ដោយ សារ ទាំង អស់ នេះ វា ប៉ះ ពាល់ ទៅ ដល់ គោល ជំនឿ អល់ អ៊ីម៉ាន ដែល យើង បាន បញ្ជាក់ ថា កដរ កដរ អ្វី ដែល អល់ឡោះ កំណត់ មក បាន កាត់ សេចក្តី មក គឺ យើង ត្រូវ តែ ទទួល យើង មិន ត្រូវ និយាយ ថា បើសិន ទេ ណា ហ្នឹង យើង យល់ ហើយ អញ្ចឹង បើសិន ជា ការ ប្រើ ពាក្យ ថា ឡៅ បើសិន នៅ កន្លែង នេះ គឺ អត់ បញ្ហា ទេ ដូច ខ្ញុំ បាន ប្រាប់ ថា គាត់ តមន្នី ក្តី សង្ឃឹម របស់ គាត់ ក្តី ប្រាថ្នា របស់ គាត់ នីត របស់ គាត់ ថា បើសិន ជា គាត់ ទទួល បាន នៅ រីស្គី ច្រើន ណា គាត់ នឹង ធ្វើ សតកោះ បរិច្ចាគ នៅ ក្នុង ផ្លូវ ល្អ ដូច ដែល ហ្វូឡាន បុគ្គល នេះ បុគ្គល នេះ ដែល គាត់ បាន ធ្វើ អល់ឡោះ អក្បរ ចឹង កន្លែង នេះ នប៊ី ថា huma fil ajri sawa អល់ឡោះ អក្បរ អល់ឡោះ អក្បរ យ៉ា ចឹង ពួក គេ ទាំង ពីរ ទទួល បាន ផល បុណ្យ ប៉ះឡា ស្មើ គ្នា ឡា អ៊ីឡាហ អ៊ីលឡោះ ចឹង ឈេះ បាន បញ្ជាក់ ទៀត ថា គ្រាន់ តែ ដូចជា យើង គង់ កំណាញ់ នៅ ការ នៀត ល្អ យើង ឃើញ គេ ធ្វើ ល្អ យើង ត្រូវ នៀត ចង់ បាន ល្អ ដូច គេ ដែរ ណា ចឹង នៅ ពេល ដែល យើង នៀត អ៊ីខ្លាស ចង់ ធ្វើ ល្អ ដូច គេ ហើយ យើង អត់ មាន ទ្រព្យ សម្បត្តិ យើង នឹង ទទួល បាន ផល បុណ្យ ដូច អ្នក នោះ ដែរ ណា គឺ នេះ គេ ជា ហ្វាឌីឡាត គឺ ជា គុណ គេ ហៅ ថា ហ្វាឌីឡាត ដ៏ ធំ ធេង របស់ អល់ឡោះ ស៊ុបហានតាឡា ទៅ ចំពោះ ខ្ញុំ របស់ គាត់ ណា ចឹង ជួន កាល អ្នក ដែល មាន ទ្រព្យ សម្បត្តិ ត្រូវ អល់ឡោះ សួរ ជា ច្រើន ណា ប៉ុន្តែ អ្នក ដែល អត់ មាន ទ្រព្យ សម្បត្តិ ហើយ គាត់ នៀត ល្អ ចង់ ធ្វើ ចឹង ដែរ គាត់ បាន ប៉ះឡា ស្មើ នឹង គេ ដែរ ហើយ អត់ មាន អ្វី ត្រូវ គេ ជំនុំ ជម្រះ អ្វី ឆ្ងាយ សួរ អ្វី ឆ្ងាយ ទេ ណា ចឹង វា គឺ ជា ហ្វាឌីឡាត ដ៏ ធំ ធេង របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា ដែលផ្ដល់ឲ្យយើង អល់ឡោះ បាទ អញ្ចឹងនេះទាំងអស់នេះគឺគេហៅថាប្រើពាក្យឡៅប្រើពាក្យឡៅតាក់ទងទៅរឿងអនាគតហើយបំណងល្អគឺអត់បញ្ហាទេណាគឺអត់បញ្ហាទេដូចជាបានបញ្ជាក់ក្នុងហាឌីសណាប៊ី សល្លល្លោះ អាឡៃហ្វ សាឡាមបាញ់មិញ
hai borah mu tiet dal nabi ban mencak tha rajulun atahu Allahu malan wa lam yu'tihi ilman borah dal sei mu tiet Allah Subhanahu ban padal ai kot nu tra sambat chran pantae kot ame ilmu ame chmai dang injeng kot at dang nu pi dal mien te tra sambat hai ame chmai dang ko kru thna dae injeng kot ye hau tha kamnang tra sambat nu mình bỏ đi chạy tạm lộ Allah tôi rộng xì được lâu đây mình tâm trâu hãy chậm nay chạy từ quên nút có khóc lâu Allah đài anh đang có dịp bài nhà hà và tôi thử mạng xuyên cho vụ Allah subhanahu wa ta'ala tôi bàn lôi cả trọng dùm mắt vẫn thế có mình chậm nay đấng chẳng có mình bàn chậm nay chạy nó không lâu rồi bỏ Allah subhanahu wa ta'ala để tâm trâu mình bỏ đi chạy, mình chui nhạc cơ, mình chơi thức mình trở phá lâu đã Allah subhanahu wa ta'ala chẳng bán tại sao quạt mình chẳng lại đăng quạt mình khá cho Allah subhanahu wa ta'ala nó chụp bố trọng bà bỏ quạt nếu quạt thay một tiếng tự bật nơi bật ca mạc xuyết đã Allah subhanahu wa ta'ala mình chạy khẩn hai bố rõ mới tiết đài lam yu'tihi ilman wala malan warah chong krau ni ke bokol dan Allah Subhanahu taala at ai kuat at mien teng ilmu at mien tro sambat at mien teng jumnah dang hai ko at mien loy dai ya pontae kuat niat tha law anna li min al mal ya ne pasen chi khnyom mien tro sambat doich ne ni ne khnyom nang tveu doich kuat ne tveu akrok ne niat akrok nhóm nâng thơ đôi bộ côn đà mạnh mình đây đang lừa đà thơ cọ mình nè miền tro sầm bát cầm nánh mình chấm nai chai non không lau Allah prom tiền dốc tro sầm bát bọc quan nu từ chiếc chi từ non bậc ca mắc xiết từ chụp Allah subhanahu wa taala những bộ ra đài ăn miên ấy từng ăn miên từng chấm nai đăng ăn miên từng tro sầm bát bạn thấy bạn niết gọi là prathna rồi bạn có basan gọi là prape basan đây basan chỉ nhóm từ tuổi ba nữa trở xuống bạn đôi bỏ ra luôn nhóm đang phơ được gọi chứ phơ mạo diệt đa pia le awa sai u đò gọi niết chứ gọi trong chứ prathna rồi bảo vì cứ nabi ban chỉ ta huma fil wizri sawa Allah musta'an phụ kỳ từng phi tổ tu đồ đồ xa ba bậc cam đôi khi này thế đấy nick hát bong chỉ tí bỏng chắc đây thà cả niệt thế đấy cái cơ thể nào bờ sân chỉ dừng niệt lõ bầm non lõ cái đây dừng khơi mà bỏ dương cả giờ mau giờ mai bỏ dương lõ hay dương trong khai trên này đây lõ đôi kỳ bàn phơi lõ đấy anh đang dương từ tu bàn phải là đôi nhẹ phơi chẳng đấy đôi bị bàn phải hái bỏ ra trong coi đây là bị lược dụng thì hóa này cái thang nè đài ăn miên ấy từng ăn ít là mu có ăn miên trò sầm mặn có ăn miên vận tải niết bọc con trong phơ cọ đôi bồ ra đài Allah ta là miên ao trò sầm mặn hai con tôi phơ mạ xì cho bồ Allah sầm là hai bồ ra ní niết trong phơ chân này trong phơ được kì đài ăn miên ấy từng ăn vận tải khơi kì phơ mạ xì sờ bay đài lên sờ bay nó không nó lâu mạ xì cho bồ Allah sầm ta là ai quạt niệt lâu ăn là li mình là má là phải ăn tu mít lâu và sân nhà khi miền trọ sầm bát có khi ông đồng phơ đôi kia chẳng này anh nắng là hú hú má phil với dưới sao á kia từ tu lâu hao ba bậc cảm tu xa đôi cái này ban phơ ấy được ăn miên ấy được và tay con là niệt ở cọ trong phơ đôi kia nó không lâu ở cọ luôn đời pra pẹ thả bờ sân này đây là bị đại dương bờ đại dương dễ đấy cứ kia đang tụt tụt bàn nâng ba bậc cảm đối nhận phờ đối kia smart này Allah Subhanahu Wa Taala dùng ông biết Allah Subhanahu Wa Taala ao dương tại bàn chỉ viên là bàn chứng ai từ riêng bậc cảm từ ngọn đi dạ mình chắc cũng mỗi Islam chỉ tiêu của độ đạo bán bịa thà lầu nhà bịa thà bờ sân đi nhé đại dương bàn đang hai bờ sân chỉ pravi từ lời riêng rao để bàn cả lang rồi cho hai cư Nabi sallallahu alaihi wa sallam bàn hàm khuất mình ao dương pra biệt hả pra sân
បើសិនចេះឬអបានទេយល់ទេពីព្រោះទាំងអស់នេះវាគឺជាសិហ្វាត់របស់ពួកមូណាហ្វីកីនេះអ្នកដែលពុទ្ធបុត្រណាដែលពួកគេមិនមានអ៊ីម៉ានជាពួកអល់ឡោះស៊ុបហានាហូវតាឡាមានអ៊ីម៉ានទៅចំពោះអ្វីដែលអល់ឡោះស៊ុបហានាហូវតាឡាបានកំណត់បានកាត់សេចក្តីរួចជាស្រេចចឹងយើងជាអ្នកមុអ្មីនគឺយើងត្រូវតែទទួលស្គាល់ថាអ្វីដែលបានកើតឡើងមកវាគឺជាការដែល Allah Subhanahu wa ta'ala ban kamnat ban kat sekdai ceng awai da Allah subhanahu ceng kat sekdai ki yutitho jeung trơ tae tutu yo an hwa ki hau tha nea mu'min da jeung toh ni men iman te chupuh rukun iman ceng 6 wa tu'mina bil qadri khairihi wa syarrihi ya ya hai nok nong Allah Subhanahu wa ta'ala nukhnang surah Al-Imran yaquluna law kana lana min al-amri shay'un ma qutilna hahuna ya teng piak samdai teng ah ni kuy je piak samdai robah puak munafikin da puak ki nijai tha puak ki ban nijai tha prasan ba ni law pra piak law ah ta prasan ba puak jeung mien chumreuh ពួកខ្ញុំមិនត្រូវបានគេសម្លាប់នៅទីនេះទេអញ្ចឹងពួកគេបាននិយាយគេហៅថាលក្ខក្នុងចិត្តរបស់ពួកគេពួកមូណាហ្វីកដែលពួកគេចូលរួមនៅក្នុងសមរភូមិហ្គាហ្សវ៉ាអ៊ូហ៊ុតនៅក្នុងសមរភូមិអ៊ូហ៊ុតជាមួយនឹងនាប៊ីសល្លល្លោះអាលៃហ៊ីវ៉ាសាឡាំហើយយើងដឹងថាសាច់រឿងនៃសង្គ្រាមសមរភូមិអ៊ូហ៊ុតនោះគឺកងទ័ពរបស់នាប៊ីយើងសល្លល្លោះអាលៃហ៊ីវ៉ាសាឡាំ ទទួលគេហៅថាបរាជ័យបន្ទាប់ពីពួកគេបានធ្វើខុសពីបទបញ្ជារបស់នាប៊ីសល្លល្លោះអាលៃហ៊ីវ៉ាសាឡាំធ្វើផ្ទុយអំពីបទបញ្ជារបស់នាប៊ីសល្លល្លោះអាលៃហ៊ីវ៉ាសាឡាំអញ្ចឹងលទ្ធផលចុងក្រោយគឺកងទ័ពដែលទាំងនោះគឺទទួលរងនៅការសម្លាប់ដោយពួកមុស្រីគីនគូហ្វារគូរ៉ៃស អស់អស់ចំនួនចិត្តសិបនេះអញ្ចឹងពួកមូណាហ្វីកដែលពួកគេចូលរួមនៅក្នុងសមរភូមិជាមួយនឹងនាប៊ីសល្លល្លោះអាលៃហ៊ីវ៉ាសាឡាំដោយគេបង្ហាញអំពីថាសម្បកក្រៅរបស់គេគេឈរនៅជាមួយនឹងនាប៊ីសល្លល្លោះអាលៃហ៊ីវ៉ាសាឡាំក៏ប៉ុន្តែនៅក្នុងចិត្តរបស់គេគឺបង្កប់ទៅដោយអានីហ្វាកមានភាពពុតត្បុតរបស់គេ អញ្ចឹងនៅពេលដែលចូលទៅក្នុងសមរភូមិនោះពួកគេត្រូវបានគេហៅថាទទួលរងនៅបាឡានៅគ្រោះថ្នាក់មានការស្លាប់ជាច្រើននៅក្នុងសមរភូមិនោះពួកគេបាននិយាយថាយ៉ាកូលូណាឡូកាណាឡាណាមីនអល់អមរីស័យអ៊ុនម៉ាកូទីលណាហូណាពួកគេថាបើសិនជាពួកយើងមានជំរឹះមានគេហៅថាមានអំណាចឬក៏អាចគិច ពីរឿងនេះបាននេះពួកខ្ញុំមិនទៅទេពួកខ្ញុំនឹងនៅផ្ទះពួកខ្ញុំមិនទៅចូលសមរភូមិទេបើមកស្លាប់អញ្ចឹងពួកខ្ញុំអត់មកទេអញ្ចឹងពួកគេនិយាយនេះគឺនិយាយនៅក្នុងចិត្តប៉ុន្តែអល់ឡោះស៊ុបហានាហូវតាឡាម្ចាស់មហាដឹងលឺនៅរឿងនេះអញ្ចឹងអល់ឡោះស៊ុបហានាហូវតាឡាបានបកអក្រាតនៅអ្វីដែលនៅក្នុងចិត្តរបស់ពួកមូណាហ្វីកអញ្ចឹងពួកគេប្រើពាក្យថាឡៅមែនទេឡៅបើសិន អញ្ចឹងអល់ឡោះសុបហានាហូវតាឡាបានបញ្ចេញនៅការអូនត្អែឬក៏ការរអ៊ូរទាំរបស់គេនៅអ្វីដែលបានកើតឡើងដែលជាការកំណត់របស់អល់ឡោះសុបហានាហូវតាឡាអញ្ចឹងយើងដឹងថាការសេចក្តីស្លាប់ទាំងអស់នេះមិនមែនជាការជំរឹះរបស់យើងនោះទេគឺជារឿងដែលអល់ឡោះសុបហានាហូវតាឡាបានកំណត់មកបើទោះបីជាពួកអ្នកមិនបានទៅចូលសមរភូមិ ជាមួយតស៊ូនៅក្នុងសមរភូមិជាមួយនឹងនាប៊ីសល្លល្លោះអាលៃហ៊ីវ៉ាសាឡាំហើយពួកអ្នកស្ថិតនៅឯផ្ទះរបស់ពួកអ្នកក៏សេចក្តីស្លាប់មកដល់ពួកអ្នកដែរអញ្ចឹងចង់និយាយថាអ្វីដែលបានកើតឡើងអ្វីដែលបានកើតឡើងរួចទៅហើយអំពីបណ្ដាប្រការនៃគ្រោះថ្នាក់អំពីរឿងរ៉ាវដែលបាឡាដែលបានកើតឡើងទៅហើយនោះនាប៊ីសល្លល្លោះអាលៃហ៊ីវ៉ាសាឡាំ ហាមឃាត់មិនឲ្យយើងប្រើពាក្យថាបសិននោះទេគឺឲ្យយើងទទួលស្គាល់ថានោះវិជ្ជាការកាត់សេចក្តី
ដោយជាទូទៅរបស់អល់ឡោះស៊ុបហានវតាឡាវិជាការកំណត់របស់អល់ឡោះស៊ុបហានវតាឡាថារឿងនោះវាត្រូវតែកើតឡើងដូច្នេះយើងត្រូវតែអាយយ៉ាប៉ាប៊ីកដាអ៊ីឡាហ៊ីវកដារីហ៊ីវឡាយ៉ាជ្ហាវឡាយ៉ាស្ហាត់ណាអញ្ចឹងនៅពេលដែលយើងដឹងថាទាំងអស់នេះវាគឺជាការកំណត់និងការកាត់សេចក្តីអំពីអល់ឡោះស៊ុបហានវតាឡាហើយយើងត្រូវតែរីដរត្រូវតែជឿព្រមសេចក្តីទាំងអស់នេះហើយចូលយើងកុំ រឧរតំត្អូនត្អែប្រាប់ពាក្យឡៅចេះបសិនបសិនចេះបសិនចេះណាហើយឬក៏យើងខឹងទៅលើរឿងទាំងអស់នោះគឺមិនត្រឹមត្រូវទេវ៉ាន់យ៉ាឡាម៉ាអានណហ៊ូឡាបុដអានយ៉ាស៊ុលលាហ៊ូដាលីកាឆាអាមអាបាអញ្ចឹងឲ្យយើងដឹងថាប្រការដែលបានកើតឡើងទៅហើយនោះគឺយើងត្រូវដឹងថាទាំងអស់នោះគឺវាត្រូវតែកើតឡើងណាវាកើតឡើងបានទៅហើយណាឆាអាអាមអាបា ចង់ឬក៏មិនចង់វារឿងនោះបានកើតឡើងអញ្ចឹងការអូនត្អែការរអ៊ូរទាំការបន្ទោសដាក់បន្ទោសចេះមួយចេះមួយបើសិនមិនចេះបើសិនមិនចេះមួយចេះមួយវាបានប្រយោជន៍អីមកវិញអត់មានបានប្រយោជន៍អ្វីមកវិញទាំងអស់ឃើញទេហើយវាគឺជាប្រការដែលបើកច្រកនៅពីដែលមិនហ្វៃណឡៅនេះដែលហាក់ទេដែលយើងនឹងរៀនថា បាទនៅពីបងជាថាហ្វៃណឡៅពុទ្ធបកណាពាក្យថាឡៅនេះវាគឺជាប្រើរឿងដែលបើកច្រកបើកទ្វារឲ្យអ៊ីបលីសឆៃតានចូលមកដើម្បីដាក់បន្ទោសទៅលើខ្លួនឯងឬក៏ឲ្យមានការវែងឆ្ងាយដែលមានទីបញ្ចប់អញ្ចឹងថាបានណាប៊ីសល្លោះអាឡៃហ្សាឡាមប្រើឲ្យយើងគិតចេញគិតវាអំពីប្រើពាក្យឡៅប្រើពាក្យបសិននេះដើម្បីឲ្យយើងទាំងអស់គ្នា អ៊ីម៉ានជឿជាក់ទៅនឹងការកតកតរបស់អល់ឡោះស៊ុបហានវតាឡាដែលបានកំណត់ដែលបានកាត់សេចក្តីមកចំពោះយើងគឺយើងត្រូវតែអ៊ីម៉ានត្រូវតែជឿទៅលើរឿងទាំងនេះយ៉ាចំណុចដល់បែបមណ្ឌលវគ្គនេះគឺនឹងសូមបញ្ចប់តែប៉ុណ្ណេះសិនដោយសារនៅសល់អាយ៉ាត់មួយទៀតហើយនឹងហាឌីសរបស់នប៊ីសល្លល្លោះអាឡៃហ៊ីវសល្លាម ដែលជារ៉ហ៊ីមឡោះបានលើកយកវិជ្ជាបតាំងនៅក្នុងបាបទី58របស់យើងថ្ងៃនេះយ៉ាអញ្ចឹងលឹមសូមបញ្ចប់តែប៉ុណ្្នេះសិនស្រេចតែប៉ុណ្្នេះសិនអ៊ីនស៉ាឡោះនៅវាក្រោយយើងនឹងបន្តបកស្រាយបន្តិចទៀតទាក់ទងទៅនឹងរឿងរបស់នេះយ៉ាដូច្នេះពុកមួយឆ្នាំជាទីគោរពរាប់អានយើងទាំងអស់នេះដឹងហើយថាការប្រើពាក្យថាឡៅណាឡៅនេះប្រសិនក្នុងភាសាអារ៉ាប់ដែលហៅថា Lau anni fa'al du kaza wa kaza person ba khnyom thoe jeh muoy la ka na kaza kaza via pa hal chi via man jeh muoy via man ay te via man ne nabi thao in asabaka shay'un ke ta ba sen te tu rong no wai muoy jeung kom nijay tha ba sen jeh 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 ve rieng wo hop an tai ne jeung nih keu chi praka da jeung tong ok khnie trou ta mien cha យល់ដឹងដើម្បីការពារនៅគោលជំនឿតូហេតដែលត្រឹមត្រូវរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាលាហើយការត្អូញត្អែឬក៏ការជំទាស់ទៅលើបញ្ហាដែលកើតឡើងទាំងអស់ហើយនោះទាំងអស់នោះគឺជារឿងដែលធ្វើឲ្យប៉ះពាល់មានក៏ដូចជាយើងជំទាស់នឹងការកតកដរ ជំទាស់ប្រឆាំងទៅនឹងការកាត់សេចក្តីនិងការកំណត់របស់អល់ឡោះស៊ុបហានាហូវតាឡាផងដែរហើយយើងនឹងហៅថាអ្នកណាហើយដែលបដិសេធនៅកតកដរបដិសេធនៅអ្វីដែលអល់ឡោះស៊ុបហានាតាឡាបានកំណត់មកនឹងការកាត់សេចក្តីរបស់អល់ឡោះស៊ុបហានាតាឡាវាជាប្រការដែលគុហ្វរុបិលឡាគុហ្វរជាពួកអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងវាគ្រោះថ្នាក់ណាស់យ៉ា ជាងជាងជាអ្នកមុមមានគឺយើងត្រូវតែអ៊ីម៉ាន់ត្រូវតែជឿជាក់នៅអ្វីដែលអល់ឡោះស៊ុបហានវតាជាម្ចាស់បានកំណត់មកបានកត់ត្រាមកបានកាត់សេចក្តីមកគឺយើងទទួលស្គាល់ដោយចិត្តហើយនឹងអត់ធ្មត់ដែលយើងទទួលបានប៉ះឡើអំពីអល់ឡោះស៊ុបហានាហូវតាអាឡាយ៉ាអញ្ចឹងនៅក្នុងវគ្គនេះគឺនឹងសូមស្រេចតែប៉ុណ្្នេះសិនអ៊ីនស៉ាឡោះនឹងបន្តវគ្គក្រោយ នៅមេរៀនលេខត្រាទៀតអ៊ីនស៉ាឡោះយ៉ាអញ្ចឹងសូមអរគុណចំពោះបងប្អូនដែលចំណាយពេលវេលាដើម្បីសិក្សាទិនសូត្រទាំងអស់គ្នាតេតងទៅនឹងគួរជំនឿអាកីដាដែលត្រឹមត្រូវ
đam mê ở dương tộc như cai prai nơi quay đại mình trầm trơ tiền ca etika ở bao dương tiền ca dây stay ở bao dương tiền pịa pịch ở dương prai bị chạm thằng ấy đi cứ dương tộc tại chi viên nơi bậc ca tự nói đây sao vị trí bậc ca đại phu ở bắc phong từ đó là kỳ đa cô chúng nơi trầm trơ ở bao dương chuyện Islam nè chân là vị sau Islam mà bùng lên mọ hơi nè quay đại lọ bậc ca đại cọ quay đại trầm trơ là vị ban chủng nuốt mọc nơi bậc ca đại mình lọ bậc ca đại lọ hay là nơi vị ơi bà ơi bỏ bong cho nó bịa bờ sân ai nabi ơi bà bịa thác cất đờ Allahu wa ma sha fa'al nè quay đại Allah subhanahu wa taala ban cầm nọt mọc với cả lao nè ma sha Allahu kan wa ma lam ya sha lam yakun quay đại Allah subhanahu wa taala trông chăng nè cứ tới từ cả lao nè quay đại Allah subhanahu wa taala Allah ở chăng cứ về mình cả lao này cả anh đứng kia nè aqidah cô chủ nơi rồi bao nè một miếng cứ miên bao năm nè chứ bây giờ nói thao bờ sân che mình bờ sân mình toàn trình làm nào tới phải hai chi mình cả làm tây lan nè bờ sân chi mình toàn bờ sân chăm tít tít bờ sân chỉ đạp khi nhom che che về mình ấy thì chứ chứ lịch quay đây Allah subhanahu taala chi mình chắc mang cầm nón chặt sợi dây mỏng chứ bờ sân ấy cứ chỉ bẹ mũi đã phơ áo nhà hạ áo cá này bị sợi to nó trôi một nóng iman nó bao nhiêu trôi nó chết bao nhiêu lại phơ áo cô chủ nơi bao nhiêu với can đái can đặc liệt ngay can đặc khó thì anh chân tí miền tây cái riêng sâu ông pi akida cô chủ nơi đang trầm trâu rồi bao nhiêu bây giờ sau lo sắm đại bàn một liền mẫu cứ cai cai prai này ở vai đái mình trầm trâu mỗi rõ bậc ca để trầm trâu vĩnh inshallah dưới những khai tự chuyện này đại miền aqidah của chúng nữ đã sát âm và tâm trâu tự chủ phụ Allah subhanahu wa ta'ala chẳng là xung mà chọc tới bên này hadha wa bilha tafiq wal hidayah wa assalamu alaikum wa rahmatullahi wa barakatuh subhanakallahumma bihamdika ashadu an la ilaha illa anta astaghfiruka wa atubu ilaih